ជំរាបសួរថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើ Spaghetti ទឹកប៉េងប៉ោះ Spaghetti មានច្រើនប្រភេទច្រើនរសជាតិដូចជា cream sauce, carbonara និង bolognese ជាដើមប្រសិនបើបងប្អូនចូលចិត្តហើយចង់ដឹងអំពីរបៀបធ្វើសូមសរសេរ comment នៅខាងក្រោមប៉ុន្តែថ្ងៃនេះសូមតាមដានអំពីរបៀបធ្វើ Spaghetti ទឹកប៉េងប៉ោះជាមុនសិនដំបូងយើងត្រូវយកកាំបិតឆូតប៉េងប៉ោះខ្វែងគ្នារួចយកទៅស្រុះនៅក្នុងទឹកកំពង់ពួររយៈពេល20ទៅ30វិនាទីឬរហូតដល់សម្បករបស់វារបេះចេញពីគ្នាបន្ទាប់មកយើងត្រូវស្រង់វាចេញដាក់ត្រាំនៅក្នុងទឹកត្រជាក់រួចបកសម្បកចេញឲ្យស្អាតនៅពេលដែលបានបកសម្បកចេញស្អាតរួចរាល់អស់ហើយយើងត្រូវយកវាទៅហាន់ជាដុំតូចៗបន្ទាប់មកទៀតយើងត្រូវហាន់ខ្ទឹមបារាំងមួយចំហៀងឲ្យបានតូចល្អិតរួចត្រូវចិញ្ច្រាំខ្ទឹមសឲ្យបានតូចល្អិតផងដែរហើយបងប្អូនចង់ដាក់ប្រមាណក៏បានដែរទៅតាមដែលបងប្អូនចូលចិត្តបន្ទាប់មកត្រូវហាន់ម្ទេសក្រៀមចំនួន3ផ្លែឬតិចជាងច្រើនជាងទៅតាមដែលបងប្អូនចង់ដាក់តែបើអត់ចង់ដាក់សោះក៏បានដែរហើយចំណែកនេះគឺជាផ្លែអូលីវពណ៌ខ្មៅបើបងប្អូនអត់មានមិនចាំបាច់ដាក់ក៏បានដែរយើងត្រូវហាន់វាជាកង់មូលដើម្បីដាក់ពីលើម្ហូបជាការលម្អនិងបន្ថែមរសជាតិនៅពេលរៀបចំគ្រឿងរួចរាល់អស់ហើយឥឡូវយើងអាចចាប់ផ្ដើមធ្វើ sauce spaghetti បានដោយដាក់ប្រេងអូលីវចូលក្នុងខ្ទះចំនួន3ស្លាបព្រាបាយរួចហើយសឹមដាក់ខ្ទឹមបារាំងខ្ទឹមសនិងម្ទេសក្រៀមដែលយើងបានហាន់អំបាញ់មិញចូលទាំងអស់រួចឆាវាចូលគ្នារហូតទាល់តែខ្ទឹមរាងទន់ហើយនឹងឈ្ងុយប៉ុន្តែយើងមិនត្រូវឆាខ្ទឹមឲ្យឡើងពណ៌ក្រហមខ្លាំងហើយស្រួយដូចពេលដែលយើងធ្វើម្ហូបខ្មែរនោះទេបន្ទាប់មកទៀតយើងត្រូវដាក់សាច់គោចូលហើយឆាវាចូលគ្នាឲ្យសព្វហើយសាច់នេះមានចំនួន2ខាំនៅពេលយើងឆាសាច់គោនិងខ្ទឹមបារាំងចូលគ្នាល្អហើយយើងត្រូវដាក់អំបិលមួយចឹបដើម្បីឲ្យសាច់គោមានជាតិហើយអំបិលនឹងធ្វើឲ្យខ្ទឹមបារាំងបញ្ចេញរសជាតិផ្អែមទៅក្នុងម្ហូបផងដែរបន្ទាប់មកទៀតយើងត្រូវដាក់ប៉េងប៉ោះចូលរួចឆាវាចូលគ្នាឲ្យសព្វបន្ទាប់មកយើងត្រូវដាក់សាច់ប៉េងប៉ោះកំប៉ុងចំនួន1ស្លាបព្រាបាយហើយបន្ទាប់ពីបានឆាវាចូលគ្នាសព្វល្អយើងត្រូវដាក់ស្ករ1ស្លាបព្រាកាហ្វេរួចបន្ថែមអំបិលមួយចឹបនិងទឹកស៊ុបមាន់ចំនួន1វែកសម្លហើយត្រូវដាក់ស្លឹក Basil និងជី Parsley ស្ងួតចំនួន1ចុងស្លាបព្រាកាហ្វេជីទាំងពីរមុខនេះប្រហែលជាពិបាករកទិញនៅខ្មែរដូច្នេះបើបងប្អូនអត់មានមិនចាំបាច់ដាក់ក៏បានដែរឬក៏បងប្អូនអាចហាន់ជីនិងវងដាក់ចំនួនបន្តិចបន្តួចក៏បានចុងក្រោយយើងត្រូវដាក់ម្រេចដើម្បីឲ្យម្ហូបមានក្លិនឈ្ងុយរួចហើយត្រូវរំងាស់វារយៈពេល10ទៅ20នាទីដើម្បីឲ្យវារាងខាប់និងដាច់ទឹកបន្តិចនៅពេលដែល sauce spaghetti ជិតឆ្អិនហើយយើងត្រូវស្ងោរ spaghetti ឲ្យឆ្អិន 80% ដោយបង់អំបិលនៅក្នុងទឹកចំនួនកន្លះស្លាបព្រាបាយតែមិនត្រូវដាក់ប្រេងចូលនោះទេបើបងប្អូនចង់ដឹងអំពីរបៀបស្ងោរមីឲ្យបានត្រឹមត្រូវសូមអានរបៀបធ្វើដែលខ្ញុំបានសរសេរនៅខាងលើឬក៏ខាងក្រោមវីដេអូនេះ10នាទីក្រោយមក sauce ប៉េងប៉ោះរាងខាប់និងដាច់ទឹកល្មមហើយដូច្នេះយើងត្រូវដាក់ spaghetti ចូលរួចឆាវាចូលគ្នាឲ្យសព្វរហូតទាល់តែសរសៃមីបានឆ្អិន 100%ពេលដែលយើងដាក់វាឆាចូលគ្នាបែបនេះ sauce ប៉េងប៉ោះនឹងទៅជាខាប់ហើយមានរសជាតិដូចជាគ្រីមព្រមទាំងស្អិតជាប់សរសៃ spaghetti ច្រើនជាងដែលធ្វើឲ្យវាមានរសជាតិឆ្ងាញ់ប៉ុន្តែយើងអាចឆាចូលគ្នាបែបនេះសម្រាប់តែមី 2-3 ចានប៉ុណ្ណោះប្រសិនបើបងប្អូនធ្វើសម្រាប់គ្នាច្រើនអ្នកបងប្អូនគួរដួស sauce ដាក់ពីលើ spaghetti ដោយដែលខ្ញុំបង្ហាញនៅក្នុងវីដេអូបន្តិចទៀតនេះពេលពិសាបងប្អូនអាចបន្ថែមស្លឹកជីពីលើបន្តិចបន្តួចព្រមទាំងផ្លែអូលីវដែលយើងបានហាន់អំបាញ់មិញផងដែរបើបងប្អូនមាន cheese បងប្អូនអាចឈូសវាដាក់ពីលើថែមទៀតគឺរឹតតែឆ្ងាញ់ហើយរូបភាពចុងក្រោយគឺជាសាច់ប៉េងប៉ោះកំប៉ុងនិងជីដែលខ្ញុំប្រើនៅក្នុងវីដេអូនេះបងប្អូនអាចរកទិញតាមរូបភាពនេះបានអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា